ចំពោះខ្ញុំមានចំណាប់អារម្មណ៍យល់ឃើញថាកម្មវិធីនេះពិតជាល្អដែលធ្វើឲ្យសិស្សានុសិស្សរបស់យើងនឹងដឹងពីកੁੰលឺមួយចំនួនដើម្បីទទួលបានភាពជោគជ័យដោយបុគ្គលជោគជ័យមួយចំនួនដែរជាកម្មវិធីដ៏ល្អមួយដែលផ្ដល់ចំណេះទៅសិស្សានុសិស្សដូចខ្ញុំតោះឬក៏ដូចជាមិត្តភ័ក្ដិខ្ញុំដទៃទៀតឲ្យយល់ពីការរៀបចំផែនការនៃអនាគតពិតជាមានសារៈសំខាន់មែនទែនសម្រាប់រូបខ្ញុំនិងសិស្សានុសិស្សដទៃទៀតដើម្បីឲ្យយើងសម្រាប់គោបំណងឬក៏ដីសម័យយើងទៅថ្ងៃអនាគតខ្ញុំយល់ឃើញថាគឺជាកម្មវិធីមួយដ៏ល្អមិនដែលបានជួបប្រទះនៅកម្មវិធីហ្នឹងឯងគ្រប់សាលាទាំងអស់ដែលបានមកចូលរួមខ្ញុំទៅមិនឃើញថាកម្មវិធីមួយហ្នឹងដូចថាមានចំណាប់អារម្មណ៍ទាំងសិស្សទាំងគ្រូទាំងអស់ដូចថាជាទុនដល់បងប្អូនទៅថ្ងៃក្រោយដើម្បីពួកគាត់ជាប់បាក់ដប់ទៅគាត់នឹងមានទំនុកចិត្តលើខ្លួនឯងគាត់នឹងគិតថាគាត់ចាប់យកជំនាញណាមួយរបស់គាត់អញ្ចឹង